ពីសុសុខមានវត្តមាននៅទីផ្សារប្រទេសជប៉ុន១៦ឆ្នាំមកហើយដែលសារតែមានការគ្រប់គ្រងយ៉ាងខ្លាំងទៅលើគុណភាពរបស់ជប៉ុននៃរថយន្តទើបអ៊ីសុសុខកាន់តែមានប្រជាប្រិយភាពខ្លាំងនៅលើទីផ្សារជុំវិញពិភពលោកខណៈដែលអាជីវកម្មនៅប្រទេសកម្ពុជាជាច្រើនកំពុងតែកើនឡើងជាលំដាប់វិស័យដឹកជញ្ជូនបានក្លាយជាកត្តាចាំបាច់ផងដែរនៅក្នុងការជំរុញលំហូរសេដ្ឋកិច្ចឲ្យបន្តរីកចម្រើនតទៅមុខដោយសារតែហេតុនេះហើយបានជាក្រុម
ដែលមានលក្ខណៈពិសេសដូចជាប្រព័ន្ធទូទាត់ដើម្បីជួយសម្រួលដល់អាជីវកម្មគ្រប់ប្រភេទទៅលើការដឹកជញ្ជូនជាពិសេសសម្រាប់ការប្រើប្រាស់នៅក្នុងទីក្រុងនិងទីប្រជុំជនយើងសូមណែនាំរថយន្តដឹកទំនិញមួយតោនកន្លះរបស់Isuzu រថយន្តដឹកទំនិញAsuzuនេះប្រវែងពីកម្មិនដល់ចុងសាក់ស៊ីមានប្រវែងរហូតដល់3.5ម៉ែត្រទទឹងមួយចុចរថយន្តមួយនេះបំពាក់ម៉ាស៊ីនម៉ាស៊ូតដែលមានទំហំស៊ីឡាំង2.8លីត្រហើយមានកម្លាំងរហូតដល់96សេសទូខ្លាំងងាយស្រួលនៅក្នុងការបើកបរដោយសារតែវាជាប្រភេទម៉ាស៊ីនប្រើទ្រុបបោឆាជើអាចជួយជំរុញខ្យល់ចូលម៉ាស៊ីនបានកាន់តែច្រើននាំឲ្យម៉ាស៊ីនកាន់តែខ្លាំងបើនិយាយពីចំណុចពិសេសរបស់ម៉ាស៊ីននេះគឺវាប្រើប្រាស់ប្រភេទកូនជ្រូកធម្មតាមិនរើសប្រេងមិនងាយខូចងាយស្រួលជួសជុលនិងចំណាយតិចនៅក្នុងការជួសជុលផងដែរលើ
ទៅ100លីត្រជួយសម្រួលនៅក្នុងការបើកបរដឹកទំនិញផ្លូវឆ្ងាយមិនពិបាកចុះចាក់ច្រើនដងចំណុចពិសេសមួយទៀតរបស់រថយន្តដឹក Isuzu នេះគឺមានបន្ទះ ដូច្នេះហើយមិនថាលោកអ្នកដឹកទំនិញធ្ងន់ស្រាលឬស្ថានភាពផ្លូវបែបណាទេរថយន្តដឹកទំនិញ ប្រព័ន្ធនេះវាជួយទៅលើប្រព័ន្ធហ្វ្រាំងបន្ថែមទៀតជាពិសេសនៅពេលដែលយើងបើកបងចុះសម្ដៅរួមមួយក៏ផ្លូវលាតជាដើមធ្វើឲ្យអ្នកបើកបងមានទំនុកចិត្តប្រើប្រាស់ធានានូវសុវត្ថិភាពខ្ពស់នៅផ្នែកកាប៊ីនខាងក្នុងទូលាយល្អផ្ដល់ផាសុកភាពដល់អ្នកបើកបងមានបីកៅអីភ្ជាប់មកជាមួយនឹងកន្លែងដាក់អីវ៉ាន់ច្រើនកន្លែងមានម៉ាស៊ីនត្រជាក់ល្អកញ្ចក់ឡានខាងមុខធំមើលផ្លូវបានច្បាស់ល្អឧបករណ៍កំសាន្តដែល
Vì sao nè, rút dụng rộp hết đặc tầm nênh mà Isuzu, rút dụng rộp bỏ Japan, còn là phía Japan, phần lợi nơi Japan, nóm châu phía Japan. Ai tâm mẹ tầm nông tài can cầm hôn K Cambodia, rất có Facebook page Isuzu Trucks Cambodia. Đại trị cầm hôn tài mối cất tựa bàn sật đáy mốc nông ca chai rút dụng Isuzu, tạm bởi dạ lệch rút sắp nơi khẳng lửa ekran. ខ្ញុំក៏នៅខាងស្ដាប់ឡើងនេះដើម្បីចូលទៅកាន់ Telegram របស់ Advan Auto Complete ណាចំណែកដឹងនឹងការកំសាន្តអំពីរថយន្តស្ថិតនៅក្នុងដៃរបស់លោកអ្នក